ครับมีอะไรเตียดป่ะกระดาษตุกกร่อยสูบตอนหมดสั่งเจ็บทำกันนะสมทวายมคมลูกครูเจริญในประตูมากันนะสมจมเรียบส่วนบองได้ไงมันโตโปสัตกันนะจังจัวปันแต่อัดปานจัวเป็นตึกเงียเคยเหม็นเจ็บแซ่สมกรบเงียประทาตังอาได้เราคงเราคุยนาทีนี้เจ้าวัดตมเงียนขยมสมกรบรับอ่านปีนิเตอร์ខ្ញុំកណាចង់សួរសំណួរច្រើនណាប៉ិនរឿងជីវិតហ្នឹងប៉ុន្តែមិនបាច់សួរទេព្រោះញាតិបងប្អូនមានបញ្ហាជីវិតហ្នឹងដូចគ្នាច្រើនណាខ្ញុំចាំស្ដាប់វិញល្អជាងព្រោះអីខ្ញុំស្ដាប់លោកគ្រូរាល់ថ្ងៃព្រោះឡើងញៀនឯងស្ដាប់ឡើងញៀនហ្មងណាប៉ុន្តែថ្ងៃហ្នឹងកណាចង់សួរលោកគ្រូពាក្យមួយម៉ាត់ដែលពាក់ព័ន្ធក្នុងវិបត្តិរបស់ឧបាសកឧបាសិកាទាំង5អីចឹងនៅវិបត្តិមួយនោះគឺបដិគ្គាហកកណាចង់សួរនឹងព្រោះកណាខ្លាចមិនយល់ធ្វើទៅប៉ះពាល់មិនល្អចឹងកណាគ្រូចឹងកណាមានតែប៉ុណ្្នឹងឯងសូមគោរពគាត់សួរអំពីវិបត្តិនិងសម្បត្តិរបស់ឧបាសក5ណាញាតិញោមចេះអស់ហើយណាបាសក់ជាពេញលក្ខណៈជាបាសក់ល្អនឹងត្រូវមានសម្បត្តិ5ទី1គឺសទ្ធាហោតិមានសទ្ធាដែលច្បាស់លាស់ទៅលើរឿង3ឬក៏4ទី1កម្មសទ្ធាគឺឃើញទៅដល់ឥទ្ធិពលរបស់កម្មថាពិតជាមានអំណាចកម្មគឺអំពើដែលយើងធ្វើណាទី2វិបាកសទ្ធាទៅដល់វិបាកដែលយើងទទួលនឹងគឺពិតជាវាបង្កើតឡើងដោយមានហេតុមិនឯងឯងទេណាមិនមែនជារឿងចៃដន្យទេហើយម្យ៉ាងទៀតនោះគឺឃើញថាកម្មណាវត្តតីលោកោឬក៏កម្មសកតាសធាឃើញថាសត្វលោកវាប្រព្រឹត្តទៅតាមអំណាចកម្មហ្នឹងហើយនៅពេលដែលយើងយល់ត្រូវមែនទែនអស់ហើយនឹងវាបណ្ដាលឲ្យមានតថាគតពុសសធាគឺមានសទ្ធាជឿជាក់ទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយអញ្ចឹងសទ្ធាហ្នឹងបាសកល្អហ្នឹងគឺគាត់មានអាហ្នឹងប៉ុន្តែអាចុងក្រោយគេនេះมันអាចមានតាំងពីដំបូងដោយល្អហើយដំបូងអាចមានដែរដោយឃើញដោយជ្រះថ្លាយតិចតួចប៉ុន្តែដែលមានឲ្យប្រកបជាតថាគតពុទ្ធសទ្ធាហ្នឹងគឺក្រោយពេលសិក្សានឹងការប្រតិបត្តិយល់ថាអូផ្លូវហ្នឹងវាល្អមែនទើបយើងច្បាស់ក្នុងចិត្តថាមាគីនេះប្រពុតពិតជាត្រាស់ដឹងមែនជាលក្ខណៈសទ្ធាមួយយ៉ាងល្អជា confident ជាទំនុកចិត្តទៅលើព្រះអង្គហើយទី2សីលវាហោតិមានសិលមានការប្រព្រឹត្តល្អដោយកាយវាចានិយាយរួមទៅចរិតល្អយើងថាតែមានសិលសរុបមកថាមនុស្សមានចរិតល្អប្រព្រឹត្តល្អមនុស្សសុចរិតល្អហើយទី3អកោហមង្គលិកោហតិអកតហមង្គលិកោហតិនឹងគឺមិនមានមង្គលភ្ញាក់ផ្អើលញញុំស្គាល់មង្គលភ្ញាក់ផ្អើលទេដូចម្ដេចដូចភ្ញាក់ផ្អើលឮនេះប៉កែឮព្រះផុសឯណេះឮព្រះអរិយបុគ្គលឯណោះឮព្រះសិអាឯណេះឮព្រះគឺកប់កាយទៅវិញ្ចេញព្រះឯណេះឯណោះឲ្យទៅបន់ស្រន់ឬក៏មកថ្វាយអង្គមពុទ្ធនឹងបន់កតុយលេខនឹងសត្វតជោក្នុងនឹងទាំងអស់យល់ទេហ្នឹងហើយមិនមានអាលក្ខណៈអញ្ចឹងទៅជាបាសល្អមួយទៀតកម្មំបច្ចេតិណូមង្គលំមានន័យថាផ្ដោតតែទៅលើការប្រព្រឹត្តទេផ្ទៀងតែពាក្យសម្ដីកាយវិការនិងចិត្តហ្នឹងហ่ะផ្ដោតទៅលើអាហ្នឹងអត់ទៅមើលថ្ងៃខែថ្ងៃខាងអីហ្នឹងបើថាធ្វើចំនួនរៀនពីក្បួនចំនួនឲ្យច្បាស់អត់មានអាគមសមយុសទេថ្ងៃមុនអាគមសោយោអាត្មាបរាជ័យមួយហ្នឹងហើយហើយទី5ចំណុចដែលគាត់សួរមិញហ្នឹងគឺថាបើនិយាយពីធ្វើទានហ្នឹងគឺចំពោះតែបដិគ្គាហកៈនៅក្នុងពុទ្ធសាសនាមិននៅក្នុងលទ្ធិដទេកន្លែងនេះស្ដាប់មិនស្រួលយើងប្រកាន់បពុះហេតុអី
bán chia bà đặc kê hạ cạ nâng dương trừ rơ đài bà đặc kê hạ cạ đời cua tự tu cua chỉ tì chỉ đặt là rộp bò dương tiên cả lại nâng cư chỉ tiên đòi ca bồ chìa đòi ca cổ rúc đòi ca đăng quân mình mến chỉ sang cả hạ tiên này bà ơ nơi dây bì sang cả hạ tiên dương ọt rơ hề nè ná cư dương phơ ban này đôi ở ná thạ bân nơi kì sẽ thay dân nó bế đế cót thơ chùm phô bà côn chỉ tì cổ rúc bò cót cót tơ cổ rúc bà chà lâm mày cả có tự rụp cổ rụp nẹ bùa sát mày cớt mày nế bởi ôi tự thơ nẹ bùa sát tao á ở đây tại bởi đại chất ảnh nật vinh khơi nẹ sát tam lâu còn ọt bài ôi á ảnh dân ôi tại bởi ôi đầm bay chia sạch đây cổ rụp chia đẹp la đầm bay chùm ra ơn sạch đây sọc sọc nông chất bỏ dưỡng dân tao tao rùa mình được lỏ mình dân nâng này tại bởi thơ chia sang cả hạ tiến dân ọt rơ hề nà ná cái dân ôi bàn đây lúc đó ta cháu nó cứ dân ai bàn này bố xịt đây xuống cứ đuốc ai chỉ vứt ai ca bầm bát ca sẽ đấy liền bần tay bật ai chỉ lẽ cả nạ xạ rần nạ biết trâu tay chỉ mà nông miên sơl miên côn ở thoa rứa có chỉ nước mà nước và bớt là o tớp viết phơ ở dưới nó sập bài chất hay mình men trâm tập ban ai tiến này ca na và đặc kỳ hạ cả năng là o châu tông cười chết nhưng và có chỉ ban sập ở va nhưng ban sập xây đây là o chính vì bộ cô đại dương ôp thầm nổ hiểu lắm nè đôi khi tự ôp thầm prasama samput bạch men prup ong khliên này vấn đề cái này dương ban châu tự coi chết tức và có chỉ dương ban sấy lơ bị thầm mà đã ban nơi cũng nứt lo lo ban nơi ban lo lo anh ấy cứ chỉ phải ca chỉ môi nâng sập rõ nổ nè ngay vì prup mà nơi dương vô bộ cô chỉ sao nè đang bị trả ơn pe prup ca nhẹ phá khát tự vô khăm máu chỉ tỷ bằng là tự vô nẹ tá cho tì bừng khơi việc trả ơn bê chứ đòi trả ơn bê tới chất dân chỉ bốc chỉ bò lấy chỉ bốc chỉ bò nẹ đã chưa không có chưa ở rẽ nẹ ta trả ơn bê nhưng mình ai tăng nó không sở mạt thị ba nè vì bố chất về chỉ bò sẽ cái đây sốc năng việc nhà chỉ mới đang đọc bò khẳng khảo đòi dân bạc đại bát tam mê kê bò bóng bị biên bị khẳng khẳng chẳng ai vô lấy vô chạp bàn ấy chẳng chạp bàn ấy nàng ngày cất cất sập sờ lử chạm tới vĩnh chạm bạc sập nàng à nè cất miền bành hà thì chị và nhìn nhau miền ấy xem thế đấy nè lùng cha chăng su sầm nua bắt to pi lùng cha bỏ sai mình tha ca đại thoại bằng cung bà ấn miền bầm non nú cứ mình là cho bà sinh chia bầm non nó ở miền tây còn tha ca thoại bằng cung bà ấn thắng group đó cả na côn vị sát độ côn đồng pa nhà côn bậc ông hay hay những thứ có tha đại âm na đại thay bằng cung bậc ông này sau mọi khi ban poal trời nửa thọ bậc ông ta bị tha poal trời hay nâng sau mọi khi nhom nâng ban tổ tu nơi bát ta mô tịnh địa đại bậc sang rư thọ bị cha tiếng lai bằng ao cho một hai sau mọi khi ban tổ poal trời nửa thọ nô ta bị nâng chia lộ phẹt đài được tê lộng chà nâng tì mùi tì pi à đôi mà ta nâng viê chia lộ phẹt rư ớt viê tôl tài dương mà chạc luôn ấy nâng bản đằng tài dương dương viê chua ọp ọt hay chung ca ta xông ở trong bò trâu nó thua nâng chung ca đăng dương vô là thua nâng sẽ kê vào mà nạc bàn tấu sẽ hợp tập khúc chư chục cặt chục ấy chục vào bạc ấy chân ấy đôi chì bạc thân nợ biên chân nẹ đầy dô pin nợ biên có cột bà thân anh chẳng hãy nẹ đem mình toàn dốt của bà thân anh chẳng sẽ đáp bị rất đô nè bà này dốt khó nè chẳng bà mình dốt bị tầm nào chết thế thamà tha chùm nụ hùm bà này rưu có sẽ đáp thamà chẳng ô bị thân anh nâng chụp bà thân anh bà nó khẩn là chọn bàn bà nó khẩn là chụp tha mốt bà đấy vua bà kà nà bà thân anh tớ khảy lô cái tha anh nhầm toàn dốt thổ bà đã chất nó chọn đài thamà khẩn là bà dốt làm chê đảm bảo anh ấy phải hiệp thiệp lẽ cần nặng để hết ấy ban chia vật thọ chôn nâng vô bút thiên nó sẽ tệ môi chìm rán ớt ngây cao ốp chà ra sầm hạ thị miên mù là hẹt ở đây dù bộ côn á cả nà lục rùm lức côn vô bút phim bớp sẵn ngọc đó ốp chà ra sầm hạ thị mòn sẵn ngọc chân tại vật thọ chôn nâng nghe ấy nghe nhang ốp chà ra sầm hạ thị ấy cao lá ngay vì bố ấy vì bố vì nó đã chọn nâng đòi ông này đấy chọn chứ
ដោយម្នាក់នេះចង់ចេះគឺចិត្តខ្វល់ហ៎ខ្វល់ហ៎តែចង់នឹងខ្វល់ហើយពួកចង់បានចេះចង់បានចុះឃើញខ្លួនឯងខ្វល់រហូតលក្ខណៈដែលថ្វាយបង្គំទៅវាចិត្តស្ងប់ល្អវាមានលក្ខណៈអញ្ចឹងឥឡូវយើងមានបទពិសោធន៍តាំងតែពីកូនគេរហូតដល់ម៉ែគេមែនទេតើដូចម្ដេចដែលហៅថាកូនដឹងគុណមែនតែនព្រោះយើងថ្វាយបង្គំពុទ្ធយើងហៅថាពុទ្ធគុណធម្មគុណសង្ឃគុណមានន័យរំលឹកគុណពាក្យថារំលឹកគុណទោះឡើយអត់ទៀមទាតែទៀមទាអានឹងបញ្ហាហើយអាចរំលឹកគុណទៅបានវាទល់តែដឹងគុណបើយើងដឹងគុណពិតប្រាកដវាលែងហែលហាលហើយញាតិញោមដែលថាអត់ឲ្យប្រាថ្នាដឹងថ្វាយបង្គំមិនខ្មិចទេអានឹងមកពីអត់តន់ដឹងគុណមិនខ្មិចវានៅហែលហាលកដាលសមុទ្រចឹងទៅមិនបំឲ្យដុតធូបប្រាថ្នាដឹងថ្វាយមិនខ្មិចទេអានេះឧទាហរណ៍អាត្មាលើកឧទាហរណ៍បន្តិចញាតិញោមយល់ហ่ะយើងពីក្មេងមកជួនកាលអត់ដឹងគុណឪពុកម្ដាយណាគាត់ឲ្យទៅរៀនគាត់នឹងខំទូលនំលក់ឡើងទៅពេកក្បាលគាត់អស់ហើយហើយគ្រាន់តែខោអាវគាត់នឹងក៏គាត់មិនហ៊ានស្លៀកល្អដែរមហូបអាហារមិនហ៊ានហូបឆ្ងាញ់ទេមិនសមលុយទុកឲ្យកូនរៀនប៉ិនគាត់អត់ទាន់យល់ទេអត់ទាន់យល់ទេដល់ពេលកូននឹងបានប្រឡងជាប់បានទៅធ្វើការដល់ទៅធ្វើការបានប្រាក់ខន់ខែរហូតដល់1000ដុល្លារហើយមានប្រពន្ធទៀតស្រាប់តែខ្លាចជាឪពុកគេមានភារៈច្រើនប្រាក់ខែ1000ដុល្លារសឹងតែមិនគ្រប់មួយខែឲ្យទៅប្រពន្ធទៅកូនទៅសាលាកូនបងទឹកបងភ្លើងស្រាប់តែដេកគិតចំចំម៉ែអញអត់មានប្រាក់ខែមួយរៀលទូលតនំជែកលក់ហើយគាត់ពិបាកប៉ុណ្ណាហើយមិនដែលឃើញគាត់ហូបឆ្ងាញ់ហូរទឹកភ្នែកច្រោកនឹកម៉ែអាណិតម៉ែទៅដល់អោបម៉ែថ្វាយអង្គមម៉ែទោះបីមិនថ្វាយអង្គមប៉ុណ្ណា express អាចិត្តហ្នឹងណាក៏យកម៉ែមកឲ្យនៅឬក៏ថាទៅធ្វើផ្ទះឲ្យគាត់ឬក៏ជួនសម្លៀកបំពាក់គាត់ព្រោះតែការដឹងគុណធ្វើឲ្យចិត្តនឹងរំភើបខ្លាំងណាស់អញ្ចឹងណាតែអត់ទៀងទាទេមិនទៅទៀងទាម៉ែខ្ញុំជួនខែភ្ជុំឯដីក្រោយផ្ទះទុកឲ្យខ្ញុំអាហ្នឹងដឹងគុណទេទៅដោយបំណងអីមួយបំណងមួយថាឧទាហរណ៍កូន2-3នាក់អញទៅធ្វើល្អជាមួយម៉ែទៅដើម្បីក្រៃលោកព្រះអង្គស្រឡាញ់អញអាម៉ែនឹងស្រឡាញ់អញជាងគេឈប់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 បើយល់អាហ្នឹងយកទៅទាញដាក់អានោះទៅណាហ្នឹងហ่ะមួយទៀតគាត់នៅមានផ្ទះដែរគាត់គ្រាន់តែអត់មានលុយប៉ុន្តែនៅមានផ្ទះទៅធ្វើល្អញឹកញឹកទៅក្រែងលោក្រែងលោវាបានមកអញហ្នឹងហ่ะញឹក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 ទៅក្រែងលោត្រូវក៏ទុយលេខព្រោះការដឹងគុណញឹកញឹកញឹកទៅលោបាននេះក្រែងលោបាននោះតើនេះជាការដឹងគុណមែនទេណារំភើបចិត្តក្នុងការគោរពគាត់ទេអត់ទេទោះបីធ្វើយំក៏ធ្វើដែរអាហ្នឹងតែបើសិនជាដឹងគុណពិតប្រាកដមែនទេនឹកឃើញដល់ភាពលំបាករបស់គាត់មែនទេណាអត់ចាំបាច់ស្អីទេគឺថាចិត្តហ្នឹងវាទៅយ៉ាងម៉ងដូចគ្នាកាលណាយើងយល់ច្បាស់នៅសច្ចធម៌ហើយយើងឃើញថាសច្ចធម៌នេះមិនបានមកដោយងាយពពុតខំសន្សំបារមីមករាប់អសង្ខ័យលះបង់ជីវិតលះបង់ស្អីស្អីដើម្បីបានអាហ្នឹងឯងព្រះអង្គឲ្យហើយឲ្យអស់ហើយអត់មានអីទៀតទេតើការនឹកគុណព្រះអង្គហ្នឹងក្នុងលក្ខណៈអីគឺត្រឹមតែជាការអរគុណដ៏មានជំរឿបើសិនជានៅតែទៀមទីអីទៀតហិតដូចព្រះអង្គឲ្យអីយើងមិនតាន់គ្រប់ទោះបីយើងមិនប្រាថ្នាពីព្រះអង្គក៏ដោយតែយើងទៀមទីសគុណថាដោយអំណាចថ្វាយគុំនេះសូមឲ្យខ្ញុំទៅឃើញអានោះនោះទៀមទីអណ្ដាលប៉ុន្តែពាក្យថាសុំឲ្យអញ្ចេះឲ្យអញ្ចោះហ្នឹងណាព្រោះយើងនៅមានបញ្ហាមនុស្សដែលអស់បញ្ហាដូចជាព្រះរហន្តណារាល់ការគោរពពុទ្ធលែងមានសេចក្តីប្រាថ្នាអីទាំងអស់ក្រៅពីគេរវៈកិច្ចសុំអីទៀតបើវាចប់ហើយអញ្ចឹងអ្នកដែលសុំហ្នឹងគឺមិនតាន់ចប់ត្រូវហើយប៉ុន្តែអាត្មាមិនមែនហាមមិនឲ្យសុំទេអញ្ចឹងត្រូវតម្រង់ការសុំតើយើងសុំដើម្បីអីដូចជាកន្លែងហ្នឹងចូលដល់កន្លែងមួយថាព្រះអង្គត្រាស់ថាសោមនស្សមាន2សោមនស្សណាដែលកើតហើយវាជាបច្ច័យអកុសលចម្រើនឡើងអ្នកមានដំណើរមុនយើងក៏មានសេចក្តីប្រាថ្នាដែរឧទាហរណ៍ដូចជាវេណវេសីតេសៈពេលដាក់បាតព្រះសារីបុត្រលោកថាបននេះខ្ញុំអត់មានប្រាថ្នាកើតឋានសួគ៌ឬក៏ឋានសុខអីទេតែសុំឲ្យជាបច្ច័យឃើញច្បាស់នៅធម៌ដែលលោកម្ចាស់ឃើញហើយ
ស្ដាប់ទៅពីរោះប៉ុន្តែវានៅតែបង្កប់លោភៈអញ្ចឹងតែណាលោភៈនឹងវាស្រាលជាងអាទៅប្រាថ្នាឋានសួគ៌វាតម្រង់ឲ្យយើងទៅរកសច្ចធម៌ប៉ុន្តែខណៈហ្នឹងវាប្រឡាក់ដូចគ្នាប៉ុន្តែប្រឡាក់ហើយថ្ងៃក្រោយវារួចប៉ុណ្្នឹងឯងតែថាឲ្យបរិសុទ្ធតាំងពីហ្នឹងទៅហ្មងអត់ទេដូចថ្មឧទាហរណ៍មិញអញ្ចឹងថាយើងនៅផុកនៅឡើយហើយយើងប្រាថ្នាដើម្បីឡើងគោកអញ្ចឹងយើងតាំងអាប្រាថ្នាហ្នឹងដាក់ទិសដៅរបស់យើងថាទៅដើរទៅណាប៉ុន្តែមួយជំហានទៅហ្នឹងវាគង់តែប្រឡាក់ទេតែគ្រាន់តែបើដើរទៅក្នុងអាអន្លង់ជ្រៅវាកាន់តែប្រឡាក់ទៅបើប្រាថ្នាសម្បត្តិនេះសម្បត្តិនោះក្នុងភពនេះវាកាន់តែជាប់ទៅតែបើយើងប្រាថ្នាដើម្បីឡើងគោកវាប្រឡាក់នៅពេលខ្លីប៉ុណ្្នឹងអីមានប៉ុន្តែទៀតអត់មិញខ្ញុំចង់ប៉ុន្តែថាអញ្ចេះថាឲ្យទៅថ្វាយបង្គំចង់បានអីដូចលោកម្ចាស់ឧទាហរណ៍ថាមានដីមានផ្ទះនោះគឺអត់មានទេគ្រាន់ថាសូមឲ្យបានចំហាយនៃបារមីព្រះអង្គនឹងដោយថាថ្វាយបង្គំទៅជ្រកក្រោមចំហាយនៃព្រះបារមីនឹងឲ្យសូមដោយថាធ្វើម៉េចឲ្យយើងនឹងមានអើយទទួលបានចំហាយដោយថាចិត្តបានរឹងមាំអីខ្លះពីព្រះអង្គអញ្ចឹងណាតែប៉ុន្តែមិញហ្នឹងលោកម្ចាស់ហ្នឹងអាគ្មានចំហាយស្អីទេអត់មានចំហាយអីទេបារមីអីទេគ្មានបារមីស្អីទេបារមីរបស់នរណាវានៅតែជារបស់នរនោះបើបារមីរបស់ព្រះអង្គចេះតែចំហាយខ្លាចជាប្រពន្ធអស់ហើយជួចចំហាយវាចេះតែផ្សាយភេសាយភេចូលយើងអស់ទៅប្រពន្ធអស់ហ្នឹងដូចចំណេះដឹងអញ្ចឹងបើយើងគោរពបណ្ឌិតម្នាក់ដែលជាអ្នកចេះដឹងគ្មានចំហាយអីចូលមកយើងទេអត់មានចំហាយចំណេះនឹងចូលមកយើងទេទល់តែយើងស្ដាប់ទល់តែយើងសួរគាត់គាត់និយាយមកយើងគិតយើងពិចារណាឃើញទៅបញ្ញានឹងកើតដោយខ្លួនឯងគាត់នឹងជាអបជិច1ជាវត្ថុ1មានតែជាអណ្ដងមួយដែលយើងទៅជីកដើម្បីបានទឹកមកអញ្ចឹងប៉ុណ្្នឹងឯងតែបើទៅដល់អណ្ដងទឹកបនសូមឲ្យទឹកចូលធុង No way ហ្នឹងអញ្ចឹងបានញាតិញោមទៅណាទេគាត់ទទួលអាត្មាថាសូមឲ្យមានបញ្ញាឆ្លាតដូចព្រះអង្គអញ្ចឹងអាត្មាថាមិនអោយទេថាវាអត់មានបានអីទេប៉ុន្តែឥទ្ធិពលដែលញោមប្រាប់ពាក្យថាចំហាយហ្នឹងការសែបគប់នឹងមានប្រយោជន៍តែយើងសែបឲ្យត្រូវដូចជាជាមួយបុគ្គលអញ្ចឹងវាជាឥទ្ធិពលហ្នឹងជាឥទ្ធិពលតាមរយៈអីតាមរយៈកាយវិការតាមរយៈចំណងចំណូលចិត្តតាមរយៈការប្រព្រឹត្តការណាយើងឃើញញឹកញយញយញយយើងវាចូលចិត្តដល់ចូលចិត្តយើងវាធ្លាប់តាមអាហ្នឹងឯងថាខ្សែគប់ណាហ្នឹងឯងមិនមែនអត់ប្រយោជន៍ទេរឿងខ្សែគប់ហ្នឹងខ្សែគប់មួយអ្នកផឹកយូរយូរមកយូរយូរមកខ្សែគប់មួយអ្នកជក់យូរយូរមកយល់ហ្នឹងឯងហ្នឹងឯងយល់ហើយយល់ហើយប៉ុន្តែទៀតអហអត់អីទេឲ្យប៉ុន្តែចុះបានស្ដាប់ច្រើនហ្នឹងលោកម្ចាស់កណាມັນមានប៉ុន្តែអីទេប៉ុន្តែកណាសុំប្រគេនសំណួរព្រះអង្គថាកណាបានស្ដាប់ធម៌ព្រះអង្គហ្នឹងតាម Facebook តាម YouTube ហ្នឹងដូចជាញៀនប្រចាំពេលវេលាហើយក្តីកណាក៏មិនសូវជាចេះមិនចាំអីដែរគ្រាន់តែថាចូលចិត្តស្ដាប់តែប៉ុណ្្នឹងទេលោកម្ចាស់ហើយកណាសុំឲ្យលោកម្ចាស់មានកលឹះយ៉ាងណាដើម្បីឲ្យកណានឹងបានងាយស្ដាប់ទៅចាំនឹងយល់ជាពិសេសនោះបច្ចុប្បន្នស្វាមីមានជំងឺដេកមិនលក់អញ្ចឹងកណាដូចជាមានទទួលបន្ទុកហ្នឹងនៅក្នុងចិត្តកណាសុំហើយគាត់ក៏បានមានវត្តមាននៅទីនោះដែរលោកម្ចាស់ហើយថាចង់ឲ្យលោកម្ចាស់ហ្នឹងមានកលឹះយ៉ាងណាដើម្បីឲ្យគាត់ហ្នឹងមានចេះមិនចេះចាំមិនចាំជារឿងបញ្ញារបស់គាត់ចាស់ប៉ុន្តែចង់ឲ្យគាត់ហ្នឹងមានអាញៀនមួយចូលចិត្តយូរយូរទៅលទ្ធផលយ៉ាងណាក៏កណាមិនដឹងដែរសូមលោកម្ចាស់ជួយផ្ដល់កលឹះកណាថ្មីតាមពិតរាល់ធម្មទេសនារាល់ការឆ្លើយសិតទៅអាត្មាបង្ហាញអស់ពីវិជ្ជាគុណអាត្មាហើយវាអត់មានអីអាត្មានេះដូចជាអ្នកបើករ៉េស្តូរ៉ង់មួយហើយមានម្ហូបច្រើនមុខអាត្មាមិនអាចហុចអាហារឲ្យញោមចូលចិត្តអាហារណាទេ
វាទៅដល់ញោមខ្លួនឯងមកកំងហ្នឹងអូម្ហូបនេះត្រូវមាត់ភ្លក់សិននៅហើយដល់ពេលមិនតាន់ដឹងផងអាត្មាថាហេយកកកោទៅយកវាទៅតែលះបង់បន្តិចអឺដូចជាស្វាមីអញ្ចឹងបើអាត្មាឲ្យគំនិតឲ្យគំនិតថាព្យាយាមបន្តិចគ្មានអីបានដោយងាយស្រួលទេដោយពាក្យគេថា easy to get easy to lose បានងាយក៏បាត់ងាយរបស់ដែលបានមកដោយលំបាកក៏ងាយបាត់ទេដូចអ្នកដែលប្រើរបស់រួមដូចលោកខ្លះមិនដឹងអស់ទេគឺខកសាមណេរខ្លះនៅក្នុងវត្តអាងតែរបស់រួមឃើញណាអាងតែរបស់រួមអាងតែកត់គេធ្វើប្រគេនអញ្ចឹងប្រើអត់ចេះថែទេខ្ជិះខ្ជាយខ្ជិះខ្ជាយដល់ពេលសឹកទៅវិញគ្រប់អត់លុយចាយត្រូវរកខ្លួនឯងមកដោយលំបាកទើបដឹងថាអូភ្លើងបើកត្រូវបាត់អីណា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 អញ្ចឹងណាហ្នឹងហើយហើយដល់គេអគេប្រគេនហើយមិនសិនភ្លើងអញ្ចឹងស្អីក៏ដោយមើលដំណើរពុទ្ធប្រឹងណាអញ្ចឹងដើម្បីឲ្យស័កសមនឹងការប្រឹងរបស់ព្រះអង្គយើងប្រឹងបន្តិចទៅកុំងាយពេកយល់ទេកុំមកសុំកលឹះម៉ាត់អញ្ចឹងស្មាននិយាយជាង10ឆ្នាំអីនឹងហើយនឹងហើយនឹងហើយអត់មានក្រែងអីទេដូចនឹកឃើញដល់ពេលព្រះអង្គចិត្តបរិណពានណាព្រះអនន្តលោកថាខ្ញុំព្រះអង្គជឿថាដល់រាប់ណាព្រះអង្គមិនតន់សម្ដែងស្អីដែលមានលក្ខណៈពិសេសមួយទេព្រះអង្គមិនតន់បរិណពានទេអនន្តថាអញ្ចឹងបានព្រះអង្គថាមនាលអនន្តតើអ្នកនៅសង្ឃឹមអ្វីទៀតពីតថាគតអ្វីដែលគូនិយាយតថាគតនិយាយអស់ហើយដូចគ្នាអ្វីដែលមានក្នុងចិត្តអាស្មាននិយាយអស់ហើយអស់ក្លំស្កាន់ជាងហ្នឹងហ្នឹងខែងលោទៀតហ្នឹងហ្នឹងហើយអញ្ចឹងចម្លើយថាវាអត់មានកលឹះអីទៀតទេនឹងនិយាយអស់លីងហ្នឹងមានអីទៀតទេអស់ហ្នឹង